ព្រោះសៀមវាឈ្នះខ្មែរពីបរមបុរាណមកគឺតាមតែរយៈល្បិចកលថោកទាបវាបំបែកបំបាក់ខ្មែរនឹងឯងប៉ុន្តែកុំច្រឡំខ្មែរសម័យនេះ គឺសាមគ្គីគ្នាណាស់បាទប្រជាពលរដ្ឋទាំងប្រមាណជាង17លាននាក់នៅក្នុងព្រះរាជាណាចក្រកម្ពុជា គឺលោករួមសាមគ្គីគ្នាជាពិសេសលោកគាំទ្ររាជរដ្ឋាភិបាលគាំទ្រប្រមុខដឹកនាំនៃរាជរដ្ឋាភិបាលគ្រប់ចំណាត់ការទាំងអស់ដូច្នេះសៀមមិនបានជោគជ័យទេគឺសៀមបរាជ័យចំណុចនេះមិនមែនដោយអ៊ីរ៉ង់ទេហើយចំណុចមួយទៀតខ្ញុំកណ្ដាលខ្ញុំបាទចង់និយាយពីអ៊ីរ៉ង់នឹងដែរលោកតាលោកយាយប្រិយមិត្តលោកអ្នកស្ដាប់លោកមើលអញ្ចេះអ៊ីរ៉ង់មានប្រធានាធិបតីហើយមានមេដឹកនាំកម្ពុជាគេហៅ Supreme Leader មេដឹកនាំកម្ពុជានឹងកាលពីដំបូងមកគឺអាយៈតូឡាអាលីខាមេនីអាយៈតូឡាអាលីខាមេនីពេលដែលគាត់ចាស់ទៅគាត់ប្រគល់តំណែងឲ្យប្អូនប្រុសរបស់គាត់គឺអាយៈតូឡាអាលីខាមីណេអញ្ចឹងបងប្រគល់តំណែងឲ្យប្អូនអាយៈតូឡាអាលីខាមេនីប្រគល់តំណែងឲ្យប្អូនគឺអាយៈតូឡាអាលីខាមីណេប៉ុន្តែកាលពីថ្ងៃទី28ខែកុម្ភៈឆ្នាំ2026នេះសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលនឹងគេរួមគ្នាព្រួតគ្នាទម្លាក់គ្រាប់បែកសម្លាប់មេដឹកនាំកម្ពុជារបស់ប្រទេសអ៊ីរ៉ង់លោកអាយៈតូឡាអាលីខាមីណេហើយជាគោលនយោបាយអាយៈតូឡាអាលីខាមីណេនេះគាត់អាយុឆ្នាំ2026នេះគាត់អាយុ86ឆ្នាំហើយគាត់អាយុ86ឆ្នាំហើយដោយគាត់មិនជ្រើសរើសមេដឹកនាំថ្មីជំនួសដោយសារតែលោកអាយៈតូឡាលីខាមីណេនេះគាត់មានទស្សនៈមួយថាมันអាចជ្រើសរើសមេដឹកនាំតាមតាមតកូលអញ្ចឹងទេពីព្រោះបើកាលណាជ្រើសរើសមេដឹកនាំតាមតកូលអញ្ចឹងវាហោហែអញ្ចឹងមកអញ្ចឹងលោកអត់ចង់ទេខណៈដែលលោកអាយៈតូឡាអាលីខាមីណេនឹងមានកូនប្រុសមួយឈ្មោះអាយៈតូឡាម៉ូចស្តាបាខាមីណេដែលជាមេដឹកនាំកម្ពុជារបស់ប្រទេសអ៊ីរ៉ង់នៅពេលបច្ចុប្បន្ននេះព្រះថេរានុត្រៈគ្រប់ព្រះអង្គនិងលោកតាលោកយាយប្រិយមិត្តលោកអ្នកស្ដាប់លោកមើលសាច់រឿងចេះទោះបីជាលោកអាយៈតូឡាអាលីខាមីណេដែលត្រូវស្លាប់ដោយសារតែសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលទម្លាក់គ្រាប់បែកហើយលោកអាយៈតូឡាអាលីខាមីណេនេះមានទស្សនវិស័យថាមិនយកកូនខ្លួនឯងជាអ្នកស្នងតំណែងក៏ដោយក៏ពេលដែលលោកអាយៈតូឡាអាលីខាមីណេនេះស្លាប់ទៅដោយសារអាមេរិកនិងអ៊ីស្រាអែលទម្លាក់គ្រាប់បែកក្រមប្រឹក្សាជាតិរបស់ប្រទេសអ៊ីរ៉ង់នេះក៏បោះឆ្នោតជ្រើសរើសឲ្យលោកអាយៈតូឡាម៉ូចស្តាបាខាមីណេដែលជាមេដឹកនាំកម្ពុជាអ៊ីរ៉ង់នៅពេលបច្ចុប្បន្ននឹងឲ្យធ្វើជាមេដឹកនាំកម្ពុជាសួរថាហេតុអ្វីបានជាក្រមប្រឹក្សាជាតិរបស់ប្រទេសអ៊ីរ៉ង់នឹងទៅជ្រើសរើសកូនបង្កើតរបស់លោកអាយៈតូឡាអាលីខាមីណេជាមេដឹកនាំកម្ពុជាជំនួសឪពុកដែលបានស្លាប់ដោយសារតែសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលទម្លាក់គ្រាប់បែកដោយមិនគិតពីរឿងថាតតកូលដោយសារតែក្រមប្រឹក្សាជាតិរបស់ប្រទេសអ៊ីរ៉ង់នឹងយល់ឃើញថាតកូលនឹងហើយដែលធ្វើឲ្យអ៊ីរ៉ង់ខ្លាំងរហូតដល់ពេលបច្ចុប្បន្ននេះអ៊ីរ៉ង់វាយប្រហារមានសង្គ្រាមជាមួយប្រទេសមហាអំណាចលេខ1នៅលើពិភពលោកគឺសហរដ្ឋអាមេរិករហូតមកដល់ពេលនេះសហរដ្ឋអាមេរិកមិនអាចយកឈ្នះអ៊ីរ៉ង់បានទេសួរហេតុអីបានអ៊ីរ៉ង់ខ្លាំងហេតុអីបានអ៊ីរ៉ង់ខ្លាំងអ៊ីរ៉ង់ខ្លាំងដោយសារតែតកូលហ្នឹងបាទដោយសារតែតកូលអាយៈតូឡាហ្នឹងឯងអញ្ចឹងបានអាយៈតូឡាខាមីនីអាយៈតូឡាអាលីខាមីណេឥឡូវនេះអាយៈតូឡាម៉ូចស្តាបាខាមីណេហើយមិនមែនជ្រើសរើសដោយ ដោយឪពុកទេ ដោយលោកអាយៈតូឡាអាលីខាមីណេទេ គឺជ្រើសរើសដោយក្រុមប្រឹក្សាជាតិជាន់ខ្ពស់របស់ប្រទេសអ៊ីរ៉ង់គេហៅឧត្តមក្រុមប្រឹក្សាជាតិរបស់ប្រទេសអ៊ីរ៉ង់ដោយមិនគិតថាតតកូលមិនតតកូលទេដោយសារតកូលនឹងធ្វើឲ្យអ៊ីរ៉ង់រីកចម្រើន ធ្វើឲ្យអ៊ីរ៉ង់ទៅជាមហាអំណាចក្នុងតំបន់មជ្ឈិមបូព៌ាគេខ្លាំងចឹងណាហើយគេអត់គិតទេដូចជានៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចគ្នាដែរបើនិយាយរឿងតកូលនឹងក្រមជ្រុលនិយមនឹងលើកឡើងណាស់តតកូលតតកូលពីមេដឹកនាំរបស់ព្រះរាជាណាចក្រកម្ពុជាប៉ុន្តែប្រទេសមួយដូចជាគណៈបកប្រជាជនកម្ពុជា គឺសម្បូរបែបដោយអ្នកចេះដឹង នៅពេលបច្ចុប្បន្ននេះសិតតែបណ្ឌិតគេមិនមែនគណៈបកមួយដឹកនាំមនុស្សម្នាក់ទេណាគឺមានក្រុមប្រឹក្សាគេហើយគេសម្រេចជ្រើសរើសបេក្ខជនដែលដែលជាបេក្ខជនឆ្នើមនៅក្នុងគណៈបកដើម្បីឈរឈ្មោះជានាយករដ្ឋមន្ត្រីបាទហើយដល់មានគោលនយោបាយនិងទស្សនវិស័យច្បាស់លាស់វានាំឲ្យគណៈបកប្រជាជនឈ្នះឆ្នោតរហូតអញ្ចឹងហើយប្រជាជនគ្រប់គ្រងរហូតអញ្ចឹងហើយ។